You're listening to Radio Free Asia. The following program is in Khmer. This is Washington. បាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទមុងណារ៉េតសូមជម្រាបសួរលោកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទខ្ញុំបាទ សមត្ថកិច្ចមិនអនុញ្ញាតឲ្យមកសង្គមស៊ីវិលចុះធ្វើបង្កើតព័ត៌មាននៃការបាញ់សម្លាប់និងរបួសពលរដ្ឋនៅខេត្តនៅតំបន់ចំនួនដីធ្លីខេត្តក្រចេះទេ មេធាវីលោកសំរងស៊ីស្នើឲ្យតុលាការអាមេរិកចាត់ការរឿងក្តីស្នើឲ្យក្រុមហ៊ុន Facebook បញ្ចេញឯកសារផ្ោះតាងនៅលោកហ៊ុនសែនទាំងឡាយឲ្យបានឆាប់រួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតបាទជាបន្តទៅនេះខ្ញុំបាទធីនសាការីយ៉ាសូមជូនព័ត៌មានពិស្ដា មន្ត្រីអង្គការសង្គមស៊ីវិលនិងអង្គការសហប្រជាជាតិ ប៉ុន្តែពួកគេរកឃើញថាយ៉ាងហោចណាស់ក៏មានពលរដ្ឋ បដដែលអាហាងថាអាញាធរនៅតែបន្តដុតផ្ទះប្រជាពលរដ្ឋនឹងតាមដានពលរដ្ឋនិងសង្គមស៊ីវិលនៅពេលចុះទៅតំបល់នោះសង្គមស៊ីវិលបានបញ្ជាក់ថាពលរដ្ឋមានការភ័យខ្លាចហើយអ្នកខ្លះបានចាក់ចេញពីតំបល់ចំនួនដីធ្លីនោះជាបណ្ដាបណ្ដាល សមាជិកគួរតែបើកចំហឲ្យប្រជាពលរដ្ឋចេញចូលនិងក្រុមសង្គមស៊ីវិលចូលទៅស៊ើបអង្កេតនៅតំបល់នោះហើយពួកគាត់លើកឡើងថាសមាជិកហាក់បីដូចជាលាក់បាំងរឿងអ្វីមួយដូចជាមានករណីមនុស្សស្លាប់នៅក្នុងពេលចុះបង្ក្រាបជាដើម ដល់ដល់ឲ្យអ្នកសារព័ត៌មាននៅថ្ងៃកាត់ឲ្យនៅថាមានមនុស្សស្លាប់ មន្ត្រីអង្គការសហប្រជាជាតិនិងមន្ត្រីសិទ្ធិមនុស្សអន្តរជាតិអំពាវនាវឲ្យបើកការស៊ើបអង្កេតបន្តក្នុងករណីហិង្សាលើពលរដ្ឋចំនួនដីធ្លីខេត្តក្រចេះនេះក្រៅការបង្ក្រាបដោយហិង្សាមកពលរដ្ឋមួយចំនួនបានសងំលាក់ខ្លួនក្នុងព្រៃនិងខ្លះទៀតកិច្ចខ្លួនមួយរយៈប្រព្រៃព្រួយពីសវត្ថិភាពស្របពេលដែលអាជ្ញាធរពង្រាយកងកម្លាំងសមត្ថកិច្ចឃ្លាំមើលនិងតាមដានឲ្យអ្នក ភូមិខ្លះទៀតត្រូវអាជ្ញាធរឃុំហៅមកសួរនាំនិងព្រមានឲ្យឈប់ផ្ដល់ព័ត៌មានទៅឲ្យអ្នកកាសែតបាទលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះ បើសិនបើសុខភាពគាត់មានបញ្ហាតែពីហោះតែជា កាលពីថ្ងៃម្សិលមិញខាង ប្រទេសជាហាប់លេខីនៅក្នុងប្រទេសកម្ពុជា បាទលោកជំទាវអាចបញ្ជាក់បន្ថែមអំពីកិច្ចប្រជុំនេះបានអីខ្លះដែរបាទ គោលប៉ុន្តែយើងត្រូវតែមានកាតព្វកិច្ចមានតួនាទីមានសម្បញ្ញៈនៅក្នុងការធ្វើឲ្យការរស់ឡើងវិញនៃលទ្ធិប្រជាធិបតេយ្យនៅប្រទេសអូស្ត្រាលីគឺជាប្រទេសមួយក្នុងចំណោមប្រទេសដទៃទៀតដែលបាន មានតួនាទីដ៏សំខាន់នៅពេលរៀបចំឲ្យមានកិច្ចប្រំពៃទីក្រុងប៉ារីសនោះឡើងនៅកិច្ចប្រជុំនៅធម្មតាតាមពីម្សិលមិញមានស្ថាបនិកនៃកិច្ចប្រំពៃទីក្រុងប៉ារីសប្រចាំប្រទេសអូស្ត្រាលីគឺអតីតរដ្ឋមន្ត្រីក្រសួងការបរទេស លោក Gareth Evans ដែលលោកបានអញ្ជើញចូលរួមហើយលោកបានរំលឹកឡើងវិញនៅអត្តន័យខ្លឹមសារនិង ការទទួលខុសត្រូវនៃកិច្ចអ្នកដែលចុះហត្ថលេខានៃកិច្ចប្រំពៃទីក្រុងប៉ារីសម្យ៉ាងទៀតយើងឃើញថាកិច្ចប្រំពៃទីក្រុងប៉ារីសនេះគឺជាការទទួលខុសត្រូវនៃហត្ថលេខីហើយក៏ប៉ុន្តែមានហត្ថលេខីមួយចំនួនដែលទទួលខុសត្រូវហើយដើរតួនាទីសំខាន់ជាងហត្ថលេខីអតីតទៀត ជារួមគឺប្រទេសឥណ្ឌូនេស៊ីនិងប្រទេសបារាំងដែលជាសហប្រធាននៃសន្និសីទសម្រាប់ប្រទេសកម្ពុជាយើងបានឈានទៅដល់ការជួបកិច្ចប្រំពៃទីក្រុងប៉ារីសហ្នឹងឯង ដល់កំពូលនៅសប្តាហ៍ក្រោយនៅទីក្រុងស៊ីដនីដែលអាស៊ានទាំងមូលគឺអញ្ជើញមកដើម្បីចូលរួមនៅកិច្ចការជំនួបដ៏សំខាន់នេះទី 3 គឺប្រទេសអូស្ត្រាលីគឺជាលើកដំបូងហើយជាសមាជិកនៃក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនៅហ្សឺណែវ បាទ បញ្ហាសំខាន់មួយទៀតដូចលោកជំទាវមានប្រសាសន៍មិញថាប្រទេសហត្ថលេខីនឹងក៏ជាអ្នកចូលរួមនៅការធ្វើខុសត្រូវទៅលើកិច្ចព្រមព្រិងដែរទៅលើអ្វីដែលរដ្ឋាភិបាលរបស់លោកហ៊ុនសែនកំពុងតែធ្វើនៅពេលបច្ចុប្បន្ននេះដែរហើយនៅក្នុងសនសិទ្ធិម្សិលមិញនេះគឺគេជជែកខ្លាំងមែនទែនអំពីបញ្ហាស្ថានភាពនយោបាយដណ្ដប់នៅកម្ពុជាដែលរងការបំផ្លាញដោយរបបលោកហ៊ុនសែននេះតើអ្វីជាកលិសសំខាន់មួយទៀតដែល ទាំងប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពប៉ារីសផងទាំងអង្គសន្និសីទទាំងមូលដែលខ្ញុំដឹងថាអង្គការ FIFA ដែលជាអង្គការរបស់ឥណ្ឌូនេស៊ីផងនោះជាអ្នករៀបចំសហការជាមួយសាកលវិទ្យាល័យមួយនៅអូស្ត្រាលីនឹងតើគេនឹងធ្វើអ្វីជាជំហានបន្តទៀតបាទយើងមកជួបជុំគ្នានៅអូស្ត្រាលីហ្នឹងក៏ជាទីកន្លែងយុទ្ធសាស្ត្រមួយដែរសម្រាប់ការប្រទេសដែលនៅតំបន់ គឺមានទាំងឥណ្ឌូនេស៊ីមានទាំងជប៉ុនចឹងហើយបានជាយើងត្រូវតែបន្តសម្លេងរបស់យើងហើយបង្ហាញថាសង្គមស៊ីវិលក្តីអ្នកនយោបាយក្តីអ្នកតំណាងរាស្ត្រក្តី និងគឺគេនឹងជំរុញបន្តទៅទៀតហើយសូមឲ្យឈានរហូតទៅដល់ប្រទេសនីមួយៗ ការតតេទៀតដែលគេអាចធ្វើបាននៅប្រទេសនីមួយៗយើងនឹងសូមឲ្យទទួល កំឡុងប្រដកអាវុធនៅក្នុងការបំពេញដល់សិទ្ធិសេរីភាពប្រជាពលរដ្ឋជាពិសេសនៅក្នុងរឿងកាប់ប្រៃឈើហើយនឹងរឿង ខ្ញុំចង់ងាកមកសំណួរដដែលរដ្ឋាភិបាលលហ៊ុនសែននៅពេល ការស្នើរបស់យើងជាអ្នកតំណាងរាស្ត្រយើងជាតំណាងនៃប្រជាពលរដ្ឋ Sydney សប្តាហ៍ក្រោយនេះយើងនៅតែទទួល ពោលថាយើងមើលអំពីដំណើរការនៃការបោះឆ្នោតអ្វីដែលរដ្ឋាភិបាល យើងមិនដាក់កំណត់ទេក៏ប៉ុន្តែយើងអញ្ជើញជាថ្មីម្ដងទៀតបើសិនជាអត់មានការចូលរួមនៃគណៈបក្សសង្គមស៊ីវិលនិងព័ត៌មានឯករាជ្យហើយនឹងក៏ចូលរួមរបស់សង្គមស៊ីវិលនិងព័ត៌មានឯករាជ្យទេកុំ ឆ្នាំ 2018 ជាការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដូច្នេះយើង បើយើងមើលពីសន្និសីទនេះគឺគេនិយាយអំពីស្ថានភាពនយោបាយដណ្ដាបនៅកម្ពុជាហើយ ស សំខាន់គឺគេឈានទៅដល់កាប់បើសិនជាការបោះឆ្នោត2018មិនសេរីមិនយុត្តិធម៌ទេគ្មានការចូលរួមពីគណៈបក្សសង្គ្រោះជាតិទេសារិយរដ្ឋាភិបាលក្រោយពីការបោះឆ្នោត2018គឺជារិយរដ្ឋាភិបាលមួយដែលមិនស្របច្បាប់ដូច្នេះន័យថាប្រទេសជាហត្ថលេខីនេះត្រូវមានបន្ទុកមួយទៀតដែរបើសិនជាមិនចាត់វិធានការនៅឆ្នាំនៅពេលនេះដើម្បីឲ្យមានការបោះឆ្នោតឲ្យសេរីត្រឹមត្រូវនិងយុត្តិធម៌ទេដល់ពេលរដ្ឋាភិបាល2018ប្រសូតចេញពីការបោះឆ្នោតមួយដែលលបលែងនោះគឺបន្ទុកធ្ងន់តែធ្ងន់ទៅទៀតសម្រាប់ប្រទេសហត្ថលេខីគឺការទទួលការមិនទទួលស្គាល់ឈានទៅដល់ការមិនទទួលស្គាល់រដ្ឋាភិបាលចេញពីការបោះឆ្នោតមិនសេរីនិងយុត្តិធម៌នៅឆ្នាំ2018លក្ខហើយការទម្ងន់នោះរដ្ឋតែធ្ងន់ទៅទៀតអញ្ចឹងហើយបានជាយើងបង្ហាញចុងក្រោយគឺជំរឹះចុងក្រោយរបស់ពេលនៅសន្និសីទនេះយើងបាននិយាយគ្នាហើយគឺយើងត្រូវតែរកវិធានការអញ្ចឹងហើយបានយើងទទួលសូមឲ្យប្រទេសដូចជាប្រទេសអូស្ត្រាលីចាត់វិធានការនៅពេលនេះគឺយើងទទួលសូមឲ្យត្រៀមលក្ខណៈឲ្យហើយកុំឲ្យប្រទេសកម្ពុជាយើងហិតដណ្ដាបរហូតទៅដល់ឯកនៅភាពឯកោក្រោយពីបោះឆ្នោត2018បើសិនជារដ្ឋាភិបាលថ្មីមិនមានការជារដ្ឋាភិបាលមួយដែលមិនប្រសូតចេញពីឆន្ទៈនៃប្រជាពលរដ្ឋទេនោះទំហំនៃការដំណោះស្រាយនោះរដ្ឋតែធ្ងន់ទៅទៀតគឺចូលទៅដល់ភាពឯកោនៃប្រទេសជាតិយើងហើយយើងមិនចង់ឲ្យឃើញចឹងទេហើយអ្នកដែលវិភាគក៏គេយល់ឃើញថារបៀបនេះដែរហើយបើសិនជាប្រទេសកម្ពុជាយើងឯកោនៅក្រោយពី2018ដូចទីបច្ចុប្បន្នមកហើយវាមិនត្រឹមតែคล้ายទៅជាការបាត់បង់នូវលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាទេវាคล้ายទៅជាសភាពការអសន្តិសុខនៅហើយជានយោបាយសេដ្ឋកិច្ចធ្ងន់ធ្ងរនៅក្នុងតំបន់ទៅទៀតបាទសូមអរគុណច្រើនលោកជំទាវមុនសហួរដែលបានចំណាត់ពេលបកស្រាយអំពីកិច្ចប្រជុំនេះបាទសូមអរគុណបាទសូមជម្រាបលាបាទចាសូមអរគុណលាចាបាទលោកនាងជាទីមេត្រីយើងងាកទៅមើលក្នុងដំណើរទស្សនកិច្ចរបស់អ្នកស្រីរ៉ូណាល់ ស្មីត វិញគឺក្រៅពីអ្នកស្រីបានជួបមនុស្សពាក់ព័ន្ធមួយចំនួននៅថ្ងៃទី10មីនានេះអ្នកស្រីបានជួបអ្នកវិភាគនិងអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមលោកមនិតមាននេះដែលជជែកអំពីស្ថានភាពនយោបាយដណ្ដាបនៅកម្ពុជានៅថ្ងៃនេះដែរហើយយើងបានភ្ជាប់យើងព្យាយាមភ្ជាប់លោកមនិតមាសនេះដើម្បីបកស្រាយអំពីចំនួននេះក៏ប៉ុន្តែដោយសារតែទូរស័ព្ទរបស់លោកអស់ថ្មលោកប្រាប់មកហើយយើងនឹងព្យាយាមបន្តទេបើមិនជាបានយើងនឹងភ្ជាប់លោកនៅពេលបន្តិចទៀតនេះបាទលោកនេះជាទីមេត្រីយើងងាកមកស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតឡើងវិញទាក់ទងទៅនឹងអង្គការសហប្រជាជាតិនិងមន្ត្រីសិទ្ធិមនុស្សអន្តរជាតិអំពាវនាវឲ្យបើកការស៊ើបអង្កេតជាបន្ទាន់ក្នុងករណីបង្ក្រាបហិង្សាលើបរិវត្តក្នុងការតវ៉ារឿងចំនួនដីធ្លីនៅខេត្តកោះចេះនេះបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតដូចតទៅបាទអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាអ្នកស្រីរ៉ូណាល់ ស្មីតសម្ដែងក្តីព្រួយបារម្ភយ៉ាងក្រៃលែងជុំវិញព័ត៌មានអំពីការបាញ់ប្រហារទៅលើប្រជាពលរដ្ឋអ្នកតវ៉ាចំនួនដីធ្លីនៅឯខេត្តក្រចេះនេះអ្នកស្រីស្នើឲ្យមានការស៊ើបអង្កេតជាបន្ទាន់មួយទៅលើករណីនេះហើយអ្នកស្រីក្រានរំលឹករបបលោកហ៊ុនសែនឲ្យគោរពសិទ្ធិមនុស្សព្រោះសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍសង្គមប្រកបដោយចីរភាពអាចកើតឡើងទៅបានដោយមិនអាចខ្វះការគោរពសិទ្ធិមនុស្សជាមូលដ្ឋាននេះបានឡើយចំណែកឯមន្ត្រីជាន់ខ្ពស់ផ្នែកឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិក៏យល់ស្របឲ្យមានការស៊ើបអង្កេតជាបន្ទាន់នេះដែរនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams អះអាងថាការស៊ើបអង្កេតបន្ទាន់មួយគឺពិតជាមានសារៈសំខាន់បំផុតដើម្បីរកឲ្យឃើញអ្នកដែលពាក់ព័ន្ធក្នុងអំពើហិង្សានេះលោកស្នើឲ្យការស៊ើបអង្កេតនោះត្រូវតែធ្វើឡើងដោយក្រុមឯករាជ្យដែលមានការចូលរួមពីខាងការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាដែលពេលនេះកំពុងតែមានវត្តមានរបស់អ្នកស្រីរ៉ូណាល់ ស្មីតស្រាប់ការស៊ើបអង្កេតត្រូវតែរកឲ្យឃើញថាតើហេតុអ្វីបានជាកងកម្លាំងប្រដាប់អាវុធមានវត្តមាននៅកន្លែងតវ៉ាដោយប្រជាពលរដ្ឋសាមញ្ញនិងថាតើកងកម្លាំងប្រដាប់អាវុធទាំងនោះទៅការពារឲ្យក្រុមហ៊ុនឯកជនឬទៅការពារក្រុមគ្រួសារឬបកពួករបស់អ្នកមានអំណាចដូចជាលោកហ៊ុនសែនជាដើមនោះ លោក Brad Adams លើកឡើងបន្ថែមទៀតថាបើទោះបីជាពលរដ្ឋតវ៉ាបិទផ្លូវក៏អាជ្ញាធរមិនត្រូវប្រើអំពើហិង្សាទៅលើពួកគាត់នោះដែរព្រោះពលរដ្ឋមានសិទ្ធិជាមូលដ្ឋាននៅក្នុងការតវ៉ាដោយសន្តិវិធីណាមួយ So those are all the questions that need to be answered. And of course, បញ្ហាទាំងអស់នឹងឯងហើយគឺជាអ្វីដែលត្រូវស៊ើបអង្កេតរកឲ្យឃើញនោះតាមពិតទៅអាជ្ញាធររបស់លោកហ៊ុនសែនគ្មានប្រវត្តិបើការស៊ើបអង្កេតណាមួយដែលឯករាជ្យនឹងគួរឲ្យជឿទុកចិត្តបាននោះទេដូច្នេះហើយទើបការស៊ើបអង្កេតនេះត្រូវតែធ្វើឡើងដោយអង្គការសហប្រជាជាតិបើគ្មានអន្តរាគមន៍ពីអង្គការសហប្រជាជាតិទេគុំសង្ឃឹមថានឹងមានតម្រុយពីហេតុការណ៍ពិតដែលបានកើតឡើងនោះឲ្យចោះ ក្រៅពីប្រកាសថាគ្មានអំពើហិង្សារហូតដល់មានការស្លាប់មនុស្សនិងរបួសរាប់សិបនាក់នេះអាជ្ញាធរខ្មែរឯណោះមិនបានបង្ហាញអំពីការបាក់ការស៊ើបអង្កេតឯករាជ្យណាមួយនៅឡើយនោះទេផ្ទុយទៅវិញអាជ្ញាធរបានដាក់កម្លាំងសមត្ថកិច្ចឃ្លាំមើលពលរដ្ឋនិងតាមដានពលរដ្ឋណាដែលផ្ដាល់ព័ត៌មានឲ្យប្រព័ន្ធផ្សព្វផ្សាយពីការប៉ះទង្គិចរវាងពលរដ្ឋនិងអាជ្ញាធរដែលបណ្ដាលឲ្យមនុស្សស្លាប់និងរបួសជាច្រើនអ្នកនឹងខំពីធ្នូស្រុកស្នួលខេត្តក្រចេះនេះ ពលរដ្ឋម្នាក់នៅក្នុងចំណោមពលរដ្ឋជាច្រើនទៀតដែលរត់គេចពីក្របកំភ្លើងរបស់សមត្ថកិច្ចថ្លែងនៅក្នុងលក្ខខណ្ឌសមមិនបញ្ចេញឈ្មោះនិងថ្ងៃទី 9 ខែមីនានេះឲ្យដឹងថាអ្នកភូមិភាគច្រើនខ្លាចរអាពីការបង្ក្រាបដល់សាហាវរបស់អាជ្ញាធរនិងកំពុងតែរត់គេចខ្លួន ពលរដ្ឋដដែលរូបនេះបានបញ្ជាក់ទៀតថាម៉ូតូពេលនេះផ្ទះប្រជាពលរដ្ឋ ប្រមាណ 200 ខ្នង ត្រូវអាជ្ញាធរដុតកំទេចចោលដោយលើកហេតុផលថាប្រជាពលរដ្ឋសាងសង់លំនៅឋានទាំងនេះនៅលើដីរបស់ក្រុមហ៊ុនវៀតណាមទោះជាយ៉ាងនេះក្ដីពលរដ្ឋរូបនេះបដិសេធមិនផ្ដាល់ព័ត៌មានដល់អាស៊ីសេរីពីតួលេខនៃអ្នកស្លាប់និងរបួសនោះទេព្រោះបារម្ភខ្លាចអាជ្ញាធរចាប់ខ្លួននិងធ្វើទុកបុកម្នេញមកលើរូបគាត់ បើកាលណាដែលខ្ញុំមានទឹកវត្តកំភែនឹងទៀតខ្ញុំមិនដឹងតែងាប់មិនដឹងតែរស់បើសិនតែយកខ្ញុំទៅដាក់កន្លែងសិទ្ធិនារីថាឲ្យខ្ញុំមានសិទ្ធិនារីឆ្លើយឲ្យត្រូវរួចមកម៉ាស់មកគាត់ឲ្យខ្ញុំឆ្លើយតើក៏ខ្ញុំឆ្លើយត្រូវដែរទោជាយ៉ាងនេះក្ដីសាកសីដែលឃើញហេតុការណ៍បាញ់ប្រហារនេះបានប្រាប់អាស៊ីសេរីការពីយប់ថ្ងៃទី 8 មីនាថាការបង្ក្រាបនោះបានបណ្ដាលឲ្យប្រជាពលរដ្ឋស្លាប់និងរងរបួសមួយចំនួនទៀត ក្រុមហ៊ុនដែលទទួលបានដីសម្បទានសេដ្ឋកិច្ចពីរដ្ឋាភិបាលឈ្មោះចំការកៅស៊ូមេមត់របស់កូនស្រីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនគឺអ្នកស្រីហ៊ុនម៉ាណាទទួលសិទ្ធិវិនិយោគដាំដំណាំឧស្សាហកម្មកៅស៊ូចាប់តាំងពីឆ្នាំ 2008 នៅលើផ្ទៃដីជិត 10000ហិកតានៅក្នុងស្រុកស្នួលខេត្តក្រចេះសម្រាប់កិច្ចសន្យារយៈពេល 50 ឆ្នាំ ក៏ប៉ុន្តែក្រុមហ៊ុននេះបានផ្ទេរសិទ្ធិឲ្យក្រុមហ៊ុនវៀតណាមគ្រប់គ្រងវិញកាលពីឆ្នាំ 2015 កន្លងទៅនេះ មុនឆ្នាំ 2005 ដីសម្បទានសេដ្ឋកិច្ចមេមត់ គឺជាតំបន់ដែនជំរកសត្វព្រៃស្រុកស្នួលលាតសន្ធឹងទៅលើផ្ទៃដីចំនួនជាង 10000ហិកតានៅក្នុងស្រុកស្នួលខេត្តក្រចេះជាប់ព្រំប្រទល់ខេត្តមណ្ឌលគិរីតំបន់នោះសម្បូរដោយព្រៃស្រោងនិងជាជំរកសត្វកម្ររស់នៅតែនៅគ្រាដែលមានវត្តមានក្រុមហ៊ុនកូនស្រីលោកហ៊ុនសែនតំបន់នោះបានក្លាយទៅជាជំរកអាជីវកម្មឈើដ៏កក្រើកបង្កឲ្យព្រៃរលាយទាំងស្រុងហើយបច្ចុប្បន្នគ្រប់គ្រងដោយក្រុមហ៊ុនវៀតណាមនិងមានដាំដំណាំកៅស៊ូ សាលាខេត្តក្រចេះកាលពីថ្ងៃទី ជំពាំនិងកំភ្លើងកាយឆ្នៃជាដើមយ៉ាងណាក្រុមប្រជាពលរដ្ឋដែលតវ៉ានោះបានចាត់ទុកសេចក្ដីជូនដំណឹងរបស់អាជ្ញាធរថាជាការបំផ្លាញការពិតពលរដ្ឋអះអាងថាសមត្ថកិច្ចបានដកហូតទូរស័ព្ទដៃរបស់ពួកគាត់ដែលថតបានអ្នកស្លាប់នៅក្នុងហេតុការណ៍នោះនិងបានដឹកសាកសពទៅលាក់ទុកដើម្បីបំបត្តិភស្តុតាងនិងគេចវេសពីការទទួលខុសត្រូវ មេឃុំពីធ្នូលោកប៉ាងវុនអះអាងថាគ្មានមនុស្សស្លាប់នៅក្នុងព្រឹត្តិការណ៍តវ៉ានោះទេមានតែអ្នករបួសហើយរថយន្តសង្គ្រោះរបស់អាជ្ញាធរបានដឹកជន់រងគ្រោះទៅមន្ទីរពេទ្យភ្លាមៗលោកថាអាជ្ញាធរខេត្តបានចាត់ក្រុមការងារចុះដោះស្រាយវិវាទដីធ្លីនេះដែរកាលពីពេលថ្មីៗកន្លងទៅនេះលោកបញ្ជាក់ថាវិវាទដីធ្លីនេះកើតឡើងដោយសារពលរដ្ឋនាំគ្នាចាប់ដីរបស់ក្រុមហ៊ុនរស់នៅនិងកាប់ព្រៃទន្ទ្រានយកជាកម្មសិទ្ធិទើបអាជ្ញាធរតែងតែចុះអនុវត្តច្បាប់ដូចនេះ ก็ผมตอนรอឃើញตัวเลขในអ្នកស្លាប់ สำหรับពេលដែលមានប្រជាពលរដ្ឋមួយចំនួនរងរបួសធ្ងន់ក្នុងអំឡុងពេលតវ៉ានោះលោកចាត់ទុកការដោះស្រាយវិវាទដោយប្រើអំពើហិង្សាពុំមែនជាយន្តការត្រឹមត្រូវតាមផ្លូវច្បាប់នោះទេ នៅរបៀបតាមឡើងគឺគបទៅវិសកម្មអញ្ចឹងគួរតែចាត់វិធានការដើម្បីឲ្យពួកគាត់នឹងរៀនចាឬក៏ឲ្យស្ថានភាពបែបហ្នឹងកុំឲ្យកើតមាននៅក្នុងប្រទេសកម្ពុជាពីព្រោះយើងគិតថាការប្រើប្រាស់ហិង្សាមិនមែនជាមធ្យោបាយដោះស្រាយទេ ទោះជាយ៉ាងណាក៏ដោយក្រុមប្រជាពលរដ្ឋប្រើកំភ្លើងឆ្នៃកំបិតដំបងនិងចម្រៀងកៅស៊ូជាដើមតដៃជាមួយសមាជិកដែលប្រជាពលរដ្ឋចាត់ទុកការចោទដូច្នេះថាគឺជារឿងមិនពិតទេគឺសមាជិកបានយកកំភ្លើងបាញ់រះមកលើប្រជាពលរដ្ឋមុនទើបពលរដ្ឋទាញដុំថ្មចម្រៀងកៅស៊ូនឹងដំបងដើម្បីការពារខ្លួនតែប៉ុណ្ណោះខ្ញុំបាទមួណារ៉េត បាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងកំពុងតែស្ដាប់វិទ្យុអាស៊ីសេរីផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកតើគណៈបកសង្គ្រោះជាតិនឹងធ្វើយ៉ាងណាខ្លះតទៅទៀតដើម្បីឆ្លើយតបទៅនឹងស្ថានភាពនយោបាយបច្ចុប្បន្ននេះបាទសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍អំពីរឿងនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះ បាទលោកអ្នកនាងជាទីមេត្រីមេធាវីការពារក្តីឲ្យប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីស្នើឲ្យតុលាការអាមេរិកចាត់ ការកំបោះអង្គយូក្នុងរឿងក្តីដែលលោកសំរងស៊ីស្នើឲ្យក្រុមហ៊ុន Facebook បញ្ចេញឯកសារភស្តុតាងដែលលោកហ៊ុនសានទិញឡាយដើម្បីបង្កើនប្រជាប្រិយភាពរបស់លោកសំណើសូមឲ្យតុលាការចាត់ការឆាប់ឆាប់នេះមេធាវីការពារក្តីលោកសំរងស៊ីបានដាក់ទៅតុលាការកាលពីថ្ងៃទី 7 ខែមីនាកន្លងទៅក្រោយពីក្រុមហ៊ុន Facebook បានដាក់ពាក្យបណ្ដឹងចំទាស់ទៅនឹងបណ្ដឹងលោកសំរងស៊ីកាលពីថ្ងៃទី 1 មីនា រីឯក្រុមហ៊ុន Facebook ស្នើឲ្យតុលាការកម្ចាត់ការលើបណ្ដឹងលោកសំរងស៊ីដោយសារតែសំណើសុំឲ្យបង្ហាញភស្តុតាងនោះមានទំហំធំនិងមានភាពទូលំទូលាយពេកដែលជាការដាក់សម្ពាធខ្លាំងដែលមិនចាំបាច់ទៅលើការប្រើប្រាស់ធនធានរបស់ក្រុមហ៊ុន Facebook ក្នុងការឆ្លើយតបទៅនឹងបណ្ដឹងនេះនិងម្យ៉ាងទៀតការបង្ហាញព័ត៌មានសម្ងាត់ណាមួយអាចប៉ះពាល់ដល់ការសម្ងាត់ផ្នែកពាណិជ្ជកម្មនិងដំណាក់ដំណងរបស់អាមេរិកជាមួយរដ្ឋបាលទេដែលជាកម្មវត្ថុនៃបណ្ដឹងនេះ មិនតែប៉ុណ្ណោះក្រុមហ៊ុន Facebook អះអាងបន្ថែមថាការបង្ហាញព័ត៌មានសម្ងាត់បែបនេះវានឹងប៉ះពាល់ដល់ច្បាប់អាមេរិកផងដែរទោះបីជាយ៉ាងនេះក្តីមេធាវីការពារក្តីលោកសំរងស៊ីអះអាងថាក្រុមហ៊ុន Facebook ជាក្រុមហ៊ុនយក្សលំដាប់ពិភពលោកមានវិស្វករខាងប្រមូលទិន្នន័យរាប់ពាន់នាក់ និងគ្រាន់តែក្នុងរដ្ឋ California មួយក្រុមហ៊ុននេះមានមេធាវីដល់ទៅជាង 100 នាក់ឯណោះ ម្យ៉ាងទៀតមេធាវីការពារក្តីលោកសំរងស៊ីអះអាងថារឿងក្តីនេះគ្មានលក្ខណៈទូលំទូលាយខ្លាំងពេកដោយការអះអាងរបស់មេធាវីក្រុមហ៊ុន Facebook នោះទេមិនតែប៉ុណ្ណោះក្រុមហ៊ុន Facebook ក៏ធ្លាប់បញ្ចេញឯកសារភស្តុតាងទៅតាមការទាមទាររបស់ភាគីដល់បណ្ដឹងជាច្រើនករណីរាប់មិនអស់រួចមកហើយដែរ ជាចុងក្រោយមេធាវីការពារលោកសំរងស៊ីអះអាងក្នុងសារណារបស់ខ្លួនថាក្រុមហ៊ុន Facebook មិនមានសម្ពាធខ្លាំង ដែលមិនចាំបាច់ក្នុងការបង្ហាញភស្តុតាងឯកសារតាមការស្នើសុំភាគីរបស់លោកសំរងស៊ីនោះឡើយកាលពីដើមខែកុម្ភៈកន្លងទៅនេះមេធាវីអន្តរជាតិ 3 រូបកំពុងតំណាងឲ្យអតីតប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីដែលដាក់ពាក្យប្តឹងទៅក្រុមហ៊ុន Facebook នៅតុលាការអាមេរិកក្នុងរដ្ឋ ទាំងឡាយណាពាក់ព័ន្ធទៅនឹងលោកហ៊ុនសែននិងគូកនដែលប្រើទំព័រ Facebook ក្នុងការបោកបន្លំរាជម្ចាស់ឆ្នោតដោយការទិញឡាយនិងរំលោភសិទ្ធិរបស់លោកហ៊ុនសែន។ លោកសៀនវីឲ្យដឹងនៅថ្ងៃទី มันยังเยอะนึงการต่อว่าในใด มันส่วนมาสุขภาพความมีปัญหาแต่ที่ฮอดแต่ชื่อ ដំណឹងប្រព័ន្ធមេដំណោះដីធ្លីលោកសំជឿនរស់នៅភូមិសិលាខ្មែរឃុំអបៃជាន់ត្រូវបានមន្ត្រីនៃសាលាដំបងខេមរទីមន្ត្រីបញ្ជាឲ្យសមត្ថកិច្ចចាប់ ខ្លួនខណៈដល់ពួកគាត់តវ៉ាទាមទារឲ្យអាជ្ញាធរពន្លឿនដោះស្រាយដំណោះដីធ្លីរបស់ពួកគាត់កាលពីថ្ងៃទី បាទលោកនេះជាទីមេត្រីលោកនេះទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសរ៉ៃដោយរៀបចំជូននៅខ្ញុំបាទទីនសាការីយ៉ាពីរដ្ឋធានីវ៉ាស៊ីនតោនសារអាមេរិកសូមលោកនេះនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗទៀតនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ បាទលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្ដីរីកាពុស្ដាស្ដីអំពី បាទលោកនាងជាទីមេត្រីគណៈបកសង្គ្រោះជាតិបានត្រូវបានបកការអំណាចរំលាយបានសម្រេចឲ្យបុគ្គលសំខាន់ៗនៅក្នុងបកនេះប្រមាណជាង ហើយឆ្លើយតបចំពោះបញ្ហាទាំងអស់នេះសមាជិកគណៈបកសង្គ្រោះជាតិបានប្រប្រាស់យុទ្ធសាស្ត្រមួយចំនួនរួចទៅហើយរួមមានការស្វែងរកអន្តរាគមន៍អន្តរជាតិបំណងបង្កើតចលនានយោបាយថ្មីមួយនិងការអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរថ្កោលទោសរដ្ឋាភិបាលជាដើមតាមរយៈសារដីកាតុលាការសែនខ្ពស់ផុតលេខនៅឯស្រុកខ្មែរប្រធានបកលោកកម្មសខាត្រូវបានជាប់ឃុំឃាំងទាំងបំពេញច្បាប់ហើយឆ្លើយតបទៅនឹងស្ថានភាពនយោបាយបច្ចុប្បន្ននេះលោកជុនច័ន្ទបុតសូមជូនបទវិភាគមួយជុំវិញព័ត៌មាននេះគណៈបកសង្គ្រោះជាតិបានរលាយបណ្ដាញផ្លូវការស្ទើរតែទាំងអស់ទាំងហើយអ្នកដឹកនាំរស់នៅបែកខ្ញែកគ្នាបាត់ពីស្នាក់ការបាត់មនុស្សធ្វើការបាត់ស្លាកសិទ្ធិ សេនារហូតខិតបានផ្សព្វផ្សាយលើដើមឈើក្បែរផ្លូវក៏ត្រូវគេហែកចោលគ្មានសេសសល់នោះដែរ ព្រឹត្តិការណ៍រំលាយគណៈបក្សសង្គ្រោះជាតិបង្ហាញយ៉ាងច្បាស់ពីតួអង្គចិត្តអាក្រក់ឬតួអង្គយក្សក្នុងល្ខោននយោបាយខ្មែរសម័យថ្មីនេះក្រៅពីស្គាល់ច្បាស់នៅតួអង្គកំណាយខូខើប្រជាពលរដ្ឋខ្មែរក៏បានឃើញជាថ្មីទៀតនៅតួថ្លុកនិងតួកេជួលបណ្ដោះអាសន្នដែលគេចាប់ឲ្យស្លៀកសម្ពត់ចងក្បិនជួយសម្ដែងមង្គ្រប់កិច្ចពេលដែលគេត្រូវការមួយវិញទៀត មីគុំចៅសង្កាត់ពីមុន ទូបីជាបកប្រឆាំងបានការប្រជាប្រិយភាពកម្ពុជា ដំណើរការទាមទារដោះលែងលោកកឹមសុខានិងអ្នកទស្សនវិស័យនៅកម្ពុជាជាយុទ្ធសាស្ត្រមួយដែលគណៈបក្សសង្គ្រោះជាតិបានធ្វើជាប្រចាំហើយប្រជាពលរដ្ឋខ្មែររស់នៅក្រៅប្រទេសដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យក៏បានធ្វើរួចខ្លះទៅហើយពួកគាត់បានប្រមូលផ្ដុំគ្នាធ្វើបាតកម្មស្វែងរកអន្តរាគមន៍ពីអន្តរជាតិ អ្នកខ្លះបានបង្ហោះរូបតាមFacebookជាដើមក៏ប៉ុន្តែយុទ្ធសាស្ត្រនេះហាក់នៅមិនមានលក្ខណៈជាប្រព័ន្ធនិងការចាត់តាំងត្រឹមត្រូវនៅឡើយនោះទេ មកទល់នឹងពេលនេះតើអ្នកគាំទ្របកប្រឆាំងប៉ុន្មានអ្នកដែលដឹងថាលោកកឹមសុខាជាប់គុកប៉ុន្មានថ្ងៃមកហើយលោកមីសវណ្ណារាជាប់គុកយូរប៉ុណ្ណាលោកអ៊ុំសំអានមានស្ថានភាពយ៉ាងម៉េចទៅហើយចុះមន្ត្រីបកដទៃទៀតមានលោកយឹមសវណ្ណលោកសុនឆៃលោកអេងឆៃអៀងឡាក់មានស្ថានភាពយ៉ាងណាដែរកំពុងធ្វើអ្វីនៅទីណាជាដើមប្រកាសថាការរក្សាឲ្យបាននៅចំនួនអ្នកគាំទ្រគណៈបកនេះនៅក្នុងប្រទេសគឺជាកត្តាសំខាន់មួយ អ្នកគាំទ្រក្នុងស្រុកភាគច្រើនរបស់គណៈបកសង្គ្រោះជាតិនៅពេលនេះប្រហែលជាមិនទាន់អស់ភក្តីភាពចំពោះបកនៅឡើយទេអ្នកបោះឆ្នោតឲ្យវិភាគធំឬអ្នកគាំទ្រទោះបីជាគណៈបកនេះធ្វើអ្វីនៅទីណាដល់កន្លែងណាក៏ពួកគាត់នៅតែតាមគាំទ្រជានិច្ចក៏ប៉ុន្តែអ្នកបោះឆ្នោតឲ្យបកនេះមួយក្រុមផ្សេងទៀតនៅរងចាំមើលទង្វើនិងយុទ្ធសាស្ត្ររបស់គណៈបកនេះសិនគណៈបកសង្គ្រោះជាតិបានប្រើប្រាស់យុទ្ធសាស្ត្រក្រៅប្រទេសរួចហើយ យុទ្ធសាស្ត្រក្នុងប្រទេសក៏គណៈបកនេះបានចាប់ផ្ដើមសកម្មភាពក្លាហើយដែលជ្រកក្រោមស្លាកចលនាសង្គ្រោះជាតិដែលទើបបង្កើតឡើងដោយអតីតប្រធានគណៈបកនេះគឺលោកសំរងស៊ី ទន្ទឹមនឹងនេះមន្ត្រីជាន់ខ្ពស់គណៈបកនេះអំពាវនាវឲ្យពលរដ្ឋប្រើយុទ្ធសាស្ត្រស្ងៀមស្ងាត់ជិះជាងការតបត ស្ថិតក្នុងស្ថានភាពទ្វេគ្រូបែបនេះតើថ្នាក់ដឹកនាំសង្គ្រោះជាតិនឹងមានវិធានការបែបណាការផ្ដល់ឱកាសឲ្យមន្ត្រីថ្នាក់ក្រោមធ្វើការងារបកដើម្បីរក្សាបណ្ដាញគាំទ្រក្នុងស្រុកអាចជាដំណោះស្រាយមួយបើអ្នកគាំទ្រក្នុងស្រុកនៅតែខ្លាំងកម្លាំងនយោបាយនេះនៅតែសំខាន់នៅក្នុងប្រទេសកម្ពុជាដែរក៏ប៉ុន្តែបើបាត់គ្រឹះក្នុងស្រុកនោះការប្រជែងក្នុងឆាកនយោបាយក៏ទំនងជាមិនមានឥទ្ធិពលប៉ុន្មានឡើយប្រសិនបើគណៈបកប្រឆាំងមួយនេះប្រហែលជានឹងនៅតែជាគូប្រជែងដ៏សំខាន់បំផុតរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកសង្គ្រោះគំនុំ បបប្រឆាំងបែកបាក់នោះលោកហ៊ុនសែនក៏កាន់តែសบายចិត្តលោកហ៊ុនសែនធ្លាប់ប្រដូចបកសង្គ្រោះជាតិទៅនឹងព្យុះក្នុងក្អមកាលពី ទោះបីប្រជុំមុខនឹងការគម្រាមកំហែងបែបនេះក្តីសមាជិកគណៈបក្សសង្គ្រោះជាតិមួយចំនួនហាក់នៅមិនទាន់កំណត់គោលដៅឲ្យច្បាស់ថាអ្នកណាជាគោលដៅសម្រាប់ពួកគេតតាំងជាមួយនៅឡើយ The enemy of my enemy is my friend. នេះគឺមានន័យថាមនុស្សពីរក្រុមអាចឬគួរធ្វើការជាមួយគ្នាបើគេមានសត្រូវរួម ចូលរួមដៃគ្នាកោសមុតទឹកដោះដើម្បីស្វែងរកទឹកអមរិតសម្រាប់ជាប្រយោជន៍រួម តាមពិតក្រុមគណៈបកសង្គ្រោះជាតិ ថ្មីត្បិតតែកើតឡើងពីការបោកបញ្ចូលគ្នារវាងបកពីរមែន តែក្រុមទាំងពីរនេះមិនមែនជាសត្រូវនឹងគ្នាទេ ហើយពួកគេក៏មានទិសដៅរួមដូចគ្នាដែរ ដូច្នេះពួកគេហាក់មិនមានការលំបាកណាស់ណាទេក្នុងការធ្វើការរួមគ្នាប្រសិនបើពួកគេសុខចិត្តទម្លាក់ចោលការខុសគ្នាទាំងអម្បាលបានហើយរួមដៃគ្នាពដួលគូបដិបករួមរបស់គេនឹងតម្កល់ផលប្រយោជន៍ជាតិជាធំ បលនសដាប់ជាទីមេត្រីស្ថាបនិកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងជាអតីតរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោកសាស្ត្រាចារ្យ Gareth Evans ជំរុញឲ្យរដ្ឋាភិបាលអូស្ត្រាលីរបស់លោករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រី Malcolm Turnbull ងាកមករកការគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឡើងវិញដើម្បីធានាថាប្រទេសកម្ពុជាដើរតាមគន្លងប្រជាធិបតេយ្យពិតប្រាកដ លោកមានរិទ្ធមានសេចក្តីរាយការណ៍មួយជំវិញព័ត៌មាននេះ សំណើរបស់លោកសាស្ត្រាចារ្យ Gareth Evans ធ្វើឡើងនៅមុនកិច្ចប្រជុំកំពូលពិសេសអាស៊ានអូស្ត្រាលីថ្ងៃទី 17-18 មីនាខាងមុខនេះដែលអូស្ត្រាលីនឹងធ្វើជាម្ចាស់ផ្ទះរៀបចំសន្និសីទកំពូលមិនធ្លាប់មានពីមុនមកជាមួយក្រុមប្រទេសប្លុកអាស៊ានទាំង 10 កិច្ចប្រជុំកំពូលនេះក៏ជាឱកាសមួយដែលមានការរំពឹងទុកថាអាចនឹងមានជំនួបទ្វេភាគីរវាងនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Malcolm Turnbull និងលោក ហ៊ុន សែន ថ្លែងក្នុងសន្និសីទសាធារណៈមួយស្ដីពីបញ្ហាកម្ពុជាដែលរៀបចំឡើងដោយសាកលវិទ្យាល័យជាតិអូស្ត្រាលី Australian National University កាលពីថ្ងៃទី 9 មីនាម្សិលមិញលោក Gareth Evans បានសង្កត់ធ្ងន់ថាម្ដងហើយម្ដងទៀតសហគមន៍អន្តរជាតិបានបិទភ្នែកបណ្ដេញបណ្ដោយឲ្យរបបលោកហ៊ុនសែនរួចខ្លួនតាមរយៈការបំពារបំពានការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាដូច្នេះលោកថា លំមំដល់ពេលវេលាហើយដោយសារគុំអន្តរជាតិត្រូវតែរួមគ្នាប្រឈមនឹងការពិតមួយនេះនិងត្រូវធ្វើយ៉ាងណារិះរោបវិធីឆ្លើយតបយ៉ាងសមស្របទៅនឹងការកើនឡើងនៃអំពើផ្ដាច់ការនៅកម្ពុជាដើម្បីតម្រូវឲ្យលោកហ៊ុនសែនងាកមកគោរពគោលការណ៍ប្រជាធិបតេយ្យឡើងវិញក្នុងឱកាសនៃសន្និសីទសាធារណៈនេះដែរដែលធ្វើឡើងក្រោមប្រធានបទកម្ពុជាកំពុងតែស្ថិតនៅក្នុងមាត់ជ្រោះនៃគ្រោះថ្នាក់និងដំណោះស្រាយឆ្ពោះទៅរកការបោះឆ្នោតជាតិឆ្នាំ 2017 លោកសាស្ត្រាចារ្យ Gareth Evans ក៏បានថ្លែងថ្កោលទោសរដ្ឋាភិបាលអូស្ត្រាលីដែលជាភាគីហត្ថលេខីដ៏សំខាន់មួយនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសដែលលោកថាមិនមានឆន្ទៈពិតប្រាកដក្នុងការនិយាយរិះគន់ទៅកាន់របបលោកហ៊ុនសែនអំពីបញ្ហាធ្លាក់ចុះដុនដាបនៃលទ្ធិប្រជាធិបតេយ្យបច្ចុប្បន្ននេះដោយសារតែរដ្ឋាភិបាលនេះបានចុះកិច្ចព្រមព្រៀងទទួលយកជនភៀសខ្លួនជាមួយប្រទេសកម្ពុជាលោកសាស្ត្រាចារ្យ Gareth Evans បន្តថារដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រី Malcolm Turnbull ត្រូវតែអង្គុយនិយាយដោយត្រង់អំពីបញ្ហាកម្ពុជានេះក្នុងជំនួបប្រជុំទ្វេភាគីជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននាកិច្ចប្រជុំកំពូលពិសេសអាស៊ានអូស្ត្រាលីខាងមុខនេះលោកសង្កត់ធ្ងន់ថាដល់ពេលវេលាហើយដែលសហគមន៍អន្តរជាតិត្រូវនិយាយឲ្យចំឈ្មោះធ្វើឲ្យអាម៉ាស់បើការសើបង្កេតនិងដាក់ទណ្ឌកម្មណាមួយមកលើក្រុមមេដឹកនាំរបបក្រុងភ្នំពេញបច្ចុប្បន្ននេះដោយឡែក អ្នកស្រីមូសុខួរអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលជាវាគ្មិនសំខាន់ម្នាក់ទៀតដែលបានចូលរួមជាកិត្តិយសក្នុងសន្និសីទនេះបានរំលឹកអំពីព្រឹត្តិការណ៍បញ្ញសម្លាប់ពលរដ្ឋស្លូតត្រង់ក្នុងចំនួនដីធ្លីដ៏ហិង្សានិងបង្ហូរឈ្មោលក្នុងស្រុកស្នួលខេត្តកាចេះកាលពីថ្ងៃទី 8 ខែមីនាដែលអ្នកស្រីប្រាប់ទៅកាន់អ្នកចូលរួមនៅក្នុងសន្និសីទនេះថាគឺជាឧទាហរណ៍យ៉ាងច្បាស់កន្លែងមួយទៀតនៃអំពើរំលោភសិទ្ធិមនុស្សនិងអយុត្តិធម៌សង្គមឥតស្រាកស្រានដែលរបបលោកហ៊ុនសែនបានបន្តប្រព្រឹត្តមកលើពលរដ្ឋស្លូតត្រង់ និងក្រីក្រនៅកម្ពុជាអ្នកស្រីមូសុខួរបានថ្លែងអំណរគុណលោកសាស្ត្រាចារ្យ Gareth Evans ដែលបានលើកឡើងពីការរំលោភសិទ្ធិមនុស្សនិងអយុត្តិធម៌សង្គមឥតស្រាកស្រានរបស់រដ្ឋាភិបាលអូស្ត្រាលី និងលើកឡើងពីការរំលោភសិទ្ធិមនុស្សនិងអយុត្តិធម៌សង្គមឥតស្រាកស្រានរបស់រដ្ឋាភិបាលអូស្ត្រាលី។ ដែល ជា ស្ថាបនិក កិច្ច ព្រមព្រៀង សន្តិភាព ក្រុង ប៉ារីស ដែល បាន ផ្ដួច ផ្ដើម នាំ នៅ សន្តិភាព ជូន ប្រទេស កម្ពុជា កាល ពី ជាង 25 ឆ្នាំ មុន ដែល អ្នក ស្រី ថា គឺជា កេរ ដំណែល ប្រវត្តិ សាស្ត្រ ដែល អូស្ត្រាលី បាន បន្សល់ ទុក ជូន ប្រទេស កម្ពុជា និង ប្រជា ពលរដ្ឋ ខ្មែរ ជា រួម អ្នក ស្រី មូ សុខួរ គូ បញ្ជា ម្ដង ហើយ ម្ដង ទៀត ប្រាប់ អង្គ សន្និសិទ ថា កិច្ច ព្រមព្រៀង សន្តិភាព ទី ក្រុង ប៉ារីស គឺ នៅ មិន ទាន់ ស្លាប់ នៅ ឡើយ ទេ ហើយ ថា ប្រទេស អូស្ត្រាលី និង ក្រុម មន្ត្រី រៀបចំ គោល នយោបាយ អូស្ត្រាលី នៅតែជាប់ កាតព្វកិច្ច ក្នុង ការ ធ្វើ យ៉ាង ណា ត្រូវ ការ ពារ នៅ រាល់ ខ្លឹមសារ និង គោលការណ៍ ដែល មាន ចែង នៅ ក្នុង កិច្ច ព្រមព្រៀង នេះ ដើម្បី ធ្វើ ឲ្យ ប្រទេស កម្ពុជា ងាក មករក ការ គោរព លទ្ធិ ប្រជាធិបតេយ្យ ឲ្យ បាន ពិត ប្រាកដ ឡើង វិញ And we are here to remind the officials of the government of Australia that you have left a legacy in Cambodia. ខ្ញុំមកទីនេះដើម្បីរំលឹក ដល់ ក្រុមមន្ត្រី នៃ រដ្ឋាភិបាល អូស្ត្រាលី ថា ប្រទេស អូស្ត្រាលី បាន បន្សល់ ទុក នូវ កេរ ដំណែល មួយ សម្រាប់ កម្ពុជា ដែល បាន ផ្ដួច ផ្ដើម ឲ្យ មាន កិច្ច ព្រមព្រៀង ក្រុង ប៉ារីស ដូច្នេះ អូស្ត្រាលី ចាំ បាត់ ត្រូវ តែ ធ្វើ ឲ្យ ក្តី សង្ឃឹម នៃ លទ្ធិ ប្រជាធិបតេយ្យ នៅ កម្ពុជា វិល ត្រឡប់ មក រក ស្ថានភាព ដូច ប្រក្រតី ឡើង វិញ សប្តាហ៍ ក្រោយ នេះ អូស្ត្រាលី នឹង ធ្វើ ជា ម្ចាស់ ផ្ទះ នៃ កិច្ច ប្រជុំ កំពូល ពិសេស អាស៊ាន អូស្ត្រាលី ហើយ នេះ ក៏ ជា លើក ទី 1 ផង ដែរ ដែល អូស្ត្រាលី ជា សមាជិក មួយ នៃ សមាជិក ចំនួន 47 នៃ ក្រុម ប្រឹក្សា សិទ្ធិ មនុស្ស របស់ អង្គការ សហប្រជាជាតិ នៅ ថ្ងៃ ទី 21 ខែ មីនា ខាង មុខ នេះ នឹង មាន ការ ជជែក គ្នា អំពី បញ្ហា សិទ្ធិ មនុស្ស របស់ កម្ពុជា នៅ ឯ ក្រុម ប្រឹក្សា សិទ្ធិ មនុស្ស អង្គការ សហប្រជាជាតិ អូស្ត្រាលី ត្រូវ តែ ការពារ កាតព្វកិច្ច របស់ ខ្លួន ដែល បាន ចុះ ហត្ថលេខា ជា ភាគី ហត្ថលេខី មួយ រូប នៃ កិច្ច ព្រមព្រៀង សន្តិភាព ក្រុង ប៉ារីស ក្រៅ ពី ការ អំពាវនាវ ឲ្យ ក្រុម មន្ត្រី និង រដ្ឋាភិបាល អូស្ត្រាលី ត្រូវ តែ ការពារ កេរ ដំណែល ប្រវត្តិសាស្ត្រ នេះ អ្នក ស្រី មូ សុខួរ ក៏ បាន លើក ឡើង ផង ដែរ ថា បើ ទោះ បី ជា លោក ហ៊ុន សែន បាន សម្រេច រំលាយ គណៈបក្សសង្គ្រោះ ជាតិ បាន ដែល ជោគជ័យ មែន ក៏ ដោយ ក៏ ប៉ុន្តែ គណៈបក្ស នេះ នៅ តែ បន្ត រស់រាន ក្នុង ផ្នត់ កំណត់ ប្រជា ពលរដ្ឋ ខ្មែរ រាប់ លាន អ្នក ដែល អ្នក ស្រី ហៅ ថា ជា អំណាច សិលធម៌ មួយ ដែល មិន ចេះ ស្លាប់ ឬ រីង ស្ងួត នៅ កម្ពុជា សម្រាប់ លោក ហុង លីម ជា តំណាង រាស្ត្រ ខ្មែរ អូស្ត្រាលី និង ជា វាគ្មិន មួយ រូប នៃ អង្គ សន្និសិទ នេះ ដែរ លោក ក៏ បាន ថ្លែង សារ ថ្កោល ទោស រដ្ឋាភិបាល អូស្ត្រាលី យ៉ាង ធ្ងន់ធ្ងរ ដែល បាន បន្ត ការពារ កិច្ច សហប្រតិបត្តិ ការ ជាមួយ របប លោក ហ៊ុន សែន បច្ចុប្បន្ន នេះ លោក ថ្លែង យ៉ាង មុនមម ថា សហគមន៍ អន្តរជាតិ ចាំបាច់ ត្រូវ តែ បញ្ចប់ ការ ស្ងៀមស្ងាត់ នេះ និង ថា ពិភព លោក ទាំង មូល មិន អាច ចូល ដៃ ចូល ជើង ជាមួយ នឹង អំពើ ខុសខើ ដែល បាន ប្រព្រឹត្ត ដោយ របប លោក ហ៊ុន សែន នា ពេល បច្ចុប្បន្ន នេះ ឡើយ អង្គ សន្និសិទ នេះ បាន បិទ បញ្ចប់ ទៅ វិញ នៅ ក្នុង ថ្ងៃ ដដែល ជាមួយ នឹង ក្តី សង្ឃឹម ថា រដ្ឋាភិបាល អូស្ត្រាលី នឹង លើក យក បញ្ហា កម្ពុជា មក ពិភាក្សា ដោយ ត្រង់ ក្នុង អំឡុង ពេល ទស្សនកិច្ច របស់ លោក ហ៊ុន សែន នៅ ក្នុង កិច្ច ប្រជុំ កំពូល អាស៊ាន អូស្ត្រាលី នា ថ្ងៃ ទី 17 18 ខាង មុខ នេះ ក្រុម អ្នក ចូល រួម បដិញ្ញា ថា នឹង បន្ត តាម ដាន ឃ្លាំ មើល យ៉ាង យក ចិត្ត ទុក ដាក់ អំពី ដំណើរ វិវត្ត នៃ ព្រឹត្តិការណ៍ នយោបាយ នៅ កម្ពុជា ជា បន្ត ទៅ ទៀត កិច្ច ប្រជុំ កំពូល ពិសេស អាស៊ាន អូស្ត្រាលី នឹង ដឹក នាំ ធ្វើ ម្ចាស់ ផ្ទះ ដោយ នាយក រដ្ឋមន្ត្រី អូស្ត្រាលី លោក Malcolm Turnbull នេះ ជា លើក ទី 1 ហើយ ដែល ប្រទេស អូស្ត្រាលី រៀបចំ ឲ្យ មាន ឡើង នៅ កិច្ច ប្រជុំ ពិសេស មិន ធ្លាប់ មាន ពី មុន មក ជាមួយ ក្រុម ប្រទេស ជា រដ្ឋ សមាជិក ប្លុក អាស៊ាន នេះ កិច្ច ប្រជុំ នេះ ក៏ ជា ឱកាស មួយ សម្រាប់ ប្រទេស ក្នុង ប្លុក អាស៊ាន ពង្រឹង ដៃ គូ យុទ្ធសាស្ត្រ និង ឱកាស ទាំង ផ្នែក សេដ្ឋកិច្ច និង សន្តិសុខ ក្នុង តំបន់ ជាមួយ ប្រទេស អូស្ត្រាលី ខ្ញុំ បាទ មាន រិទ្ធ អាស៊ី សេរី ពី រដ្ឋ ធានី Washington Balonanian Chiti Mitrai, Aziz Ray, Padal Nepal, the Mian Ku Chiti took Chatuan had car, Dal Pachiparat Campuchia, Ring Pachiparat Nakon of Banazi, Dai Propom subside, Trabarat Happy Bal Rutbantang. Nakron Satan appeared the carrot, but such a rape Naisa for the Mian, Nung Rong, took Bokmanin Peace and Nanya Tor, Aziz Ray Pachichu, Opposite Yang Chan, Nakron Car Rock Propop. ប្រពន្ធផ្ដាល់ព័ត៌មានរបស់យើងសត្វតែរងការគំរាមអ្នកខ្លះរងការគំរាមកំហែងរហូតដល់អាយុជីវិតថែមទៀតផងដោយសារតែការព្យាយាមផ្ដាល់ព័ត៌មានពិតឲ្យវិទ្យុអាស៊ីសេរីរបស់យើង ខាងអាជ្ញាធរវិញមិនត្រឹមតែមិនចង់ផ្ដល់ព័ត៌មានឲ្យវិទ្យុអាស៊ីសេរីតែប៉ុណ្ណោះទេប៉ុន្តែថែមទាំងព្យាយាមបន្សាបភាពទុកចិត្តនៃព័ត៌មានពិតដែលអាស៊ីសេរីខិតខំរាយការណ៍ជូនប្រជាពលរដ្ឋថែមទៀតផងទោះជាស្ថានភាពដល់លំបាកលំបិនយ៉ាងនេះក្តីក៏អាស៊ីសេរីនឹងមិនបោះបង់ចោលការប្ដិញ្ញាចិត្តហើយបន្តខិតខំពុះពៀស្វែងរកព័ត៌មានពិតឲ្យបានជ្រាបអំពីស្ថានភាពជាក់ស្ដែង ដែលកំពុងកើតមាននិងដែលត្រូវបានប្រព័ន្ធឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្យាយាមបិទបាំង បលូននាងជាទីមេត្រីប្រជាសហគមន៍នៅឯឃុំត្រពាំងព្រីងស្រុកដំបាយខេត្តត្បូងឃ្មុំក៏សម្គាល់ថាពលរដ្ឋនៅក្នុងមូលដ្ឋាននាំគ្នាចាក់ចេញពីស្រុកកំណើតដើម្បីទៅស្វែងរកការងារធ្វើនៅតំបន់ឆ្ងាយៗ បញ្ហានេះកើតឡើងដោយសារតែនៅក្នុងមូលដ្ឋានរបស់ពួកគាត់គ្មានមុខរបរនិងការងារសម្រាប់ធ្វើដូចពេលមុនម្យ៉ាងពួកគាត់ត្រូវរកប្រាក់ដើម្បីដោះបំណុលគេថែមទៀតផងលោកវ៉ែនសុមេតមានសេកដីរាយការណ៍ពុស្ដារជុំវិញព័ត៌មាននេះប្រជាសហគមន៍នៅឃុំត្រពាំងព្រីងកាន់តែបារម្ភខណៈឃើញភូមិស្រុករបស់ខ្លួនកាន់តែមានសភាពស្ងប់ស្ងាត់ដោយសារពលរដ្ឋពេញកម្លាំងចេះតែនាំគ្នាទៅរកការងារធ្វើនៅខេត្តឆ្ងាយៗ ប៉ុន្តែពលរដ្ឋមួយចំនួនទៀតបានចេញទៅរកការងារធ្វើនៅខេត្តឆ្ងាយៗ ពីព្រោះក្នុងភូមិកាន់តែស្ងាត់ចងំដោយសារមនុស្សពេញកម្លាំងចាក់ចេញជាច្រើនប៉ុន្តែពួកគាត់ចេញទៅក្រៅប្រទេសដោយប្រថុយប្រឋានទៀតផងប្រភពដដែលមើលឃើញថាដោយសារពលរដ្ឋភៀកច្រើន ដោយឡែកឆ្នាំនេះតម្លងមីក្នុង1គីឡូក្រាមតម្លៃ300រៀលប៉ុន្តែការផ្ដល់ផលបែរជាធ្លាក់ចុះទៅវិញដោយសារតម្លងមិនល្អនិងមានជំងឺផ្សេងៗជាដើម ពលរដ្ឋនៅឃុំត្រពាំងព្រីងមានចំនួនជាង 3000 គ្រួសារហើយភាគច្រើនពួកគាត់មានមុខរបរធ្វើស្រែចម្ការក្នុងចំណោមពលរដ្ឋទាំងនោះគឺមានប្រមាណ 80% ជំពាក់បំណុលធនាគារក្រៅពីបញ្ហាជំពាក់បំណុលគេពលរដ្ឋជាច្រើនក្នុងឃុំត្រពាំងព្រីងគឺមានបញ្ហាប្រឈមពាក់ព័ន្ធនឹងរឿងដីព្រៃសហគមន៍ជាង 5000 ហិកតាដែលត្រូវបានអ្នកមានប្រាក់និងមានអំណាចរំលោភយកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួន លើសពីនេះទៀតប្រជាសហគមន៍នៅភូមិចំនួន 3 ទៀតគឺភូមិជីត្រុនភូមិបោះស្នោនិងភូមិស្រែប្រាំងគឺមានវិបត្តិដីធ្លីជាង 1000 ហិកតាជាមួយក្រុមហ៊ុនចិនឈ្មោះ Ha Man Investment នៅតំបន់នោះទៀតផងពលរដ្ឋមួយរូបទៀតលោកសែនចំណានក៏សម្គាល់ថាដោយសារកត្តាខ្វះខាតជីវភាពរស់នៅនិងកង្វះការងារក្នុងស្រុកទើបបង្ខំឲ្យអ្នកភូមិជាច្រើននាំគ្នាចំណាក់ស្រុកទៅរកការងារធ្វើនៅតំបន់ផ្សេងជាពិសេសនៅក្រៅប្រទេស លោកថាការពីមុនពលរដ្ឋអាចធ្វើស្រែវសាផងក្នុងប្រាំងផងឬស៊ីឈ្នួលអ្នកភូមិគ្នាឯងនិងរកចំណូលពីអនុផលប្រៃសហគមន៍របស់ខ្លួនប៉ុន្តែបច្ចុុប្បន្នការធ្វើស្រែប្រាំងក៏មិនបានផលម្យ៉ាងមុខរបរក្នុងស្រុកក៏គ្មានពីព្រោះពលរដ្ឋមួយចំនួនដែលធ្លាប់មានដីចម្ការពីមុនមកបាននាំគ្នាលក់ដីទាំងនោះដើម្បីយកប្រាក់សងបំណុលគេវិញលើសពីនេះទៀតដីសហគមន៍របស់ពួកគាត់កំពុងមានចំនួនជាមួយក្រុមហ៊ុនចិន ហើយដីសហគមន៍ផ្សេងទៀតត្រូវបានអ្នកមានប្រាក់និងមានអំណាចគ្រប់គ្រងជាដើមឥឡូវហ្នឹងការងារក្នុងស្រុកនឹងវាអត់មានហើយសញ្ញាភាពប្រជាពលរដ្ឋនិយាយទៅនៅក្នុងស្រុកខ្ញុំផ្ទាល់ហ្នឹងវាអត់ការងារធ្វើអញ្ចឹងត្រូវការងារធ្វើមិនធ្វើការស្រុកគេដោយសារតែអត់ការងារអាសេដ្ឋកិច្ចក្នុងស្រុកអត់ដំណើរការអញ្ចឹងក៏បាទដល់ពេលអញ្ចឹងទៅប្រជាពលរដ្ឋមានតែការចំណាក់ស្រុកទៅធ្វើការស្រុកគេហើយទៅធ្វើការស្រុកគេហ្នឹងពីមួយគឺថាវាមិនទទួលផលបានល្អហើយម្យ៉ាងទៀតវាធ្លាក់ឆ្ងាយពីភូមិស្រុកអញ្ចឹងហើយយើងមានការព្រួយបារម្ភដោយសារប្រជាពលរដ្ឋខ្លាំងក៏ទៅទៅក៏បាត់ដំណឹងសូន្យឈឹងហើយទី 2 ហើយក៏ទៅទៅក៏បាត់ដំណឹងចាញ់បោកថាតកែតកែបើករួយឲ្យចាញ់បោកមេខ្យល់អញ្ចឹងលោកសែនចំណានមើលឃើញថានៅថ្ងៃមុខពិសេសក្រោយពេលបន់ចូលឆ្នាំប្រពៃណីខ្មែររួច ពីមួយខ្ញុំសូមសំណូមពរដល់រដ្ឋាភិបាល ធ្លាប់មានប្រសាសន៍ថាខាងលោកតែងតែណែនាំពលរដ្ឋឲ្យពួកគាត់នាំគ្នាស្វែងរកការងារនៅក្នុងស្រុក ហើយទីផ្សារកម្លាំងពលកម្មរបស់កម្ពុជាត្រូវប្រកួតប្រជែងជាមួយទីផ្សារក្នុងតំបន់ថែមទៀត យើងនឹងបន្តពង្រីកជាមួយនឹងទីផ្សារការងាររបស់យើងនៅឯកោប្រទេសជាមួយនឹងការប្រកួតប្រជែងជាមួយនឹងកម្មករនៃប្រទេសដទៃនៅក្នុងក្របខ័ណ្ឌអាស៊ានយើងមានសកល របាយការណ៍បូកសរុបការងារក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកាលពីឆ្នាំ 2016 និងបានផ្សព្វផ្សាយនៅឆ្នាំ 2017 បង្ហាញថាចំនួនពលរដ្ឋដែលទៅធ្វើការងារនៅក្រៅប្រទេសមានចំនួនជាង 1 លាន នាក់ ដោយពួកគេទៅធ្វើការងារនៅប្រទេសថៃ ម៉ាឡេស៊ី សិង្ហបុរី ជប៉ុន និងកូរ៉េជាដើមក្នុងចំណោមប្រទេសទាំងនោះ ប្រទេសថៃមានចំនួនពលករខ្មែរទៅធ្វើការងារច្រើនជាងគេគឺមានចំនួនជាង 1 លាននាក់ ហើយពលករដែលមិនទាន់មានឯកសារត្រឹមត្រូវមានចំនួនជាង 30,000 នាក់ យ៉ាងនេះក្តីក្នុងឆ្នាំ 2017 នោះដែរ រាជរដ្ឋាភិបាលខ្មែរនិងរាជរដ្ឋាភិបាលថៃ បានចាប់ផ្ដើមរៀបចំបំពេញឯកសារជូនពលករខុសច្បាប់ទាំងនោះ ដើម្បីឲ្យពួកគេមានឱកាសបំពេញការងារក្នុងប្រទេសថៃដោយស្របច្បាប់ឡើងវិញ មន្ត្រីផ្នែកអង្គការសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តត្បូងឃ្មុំលោកលេងសេងហានមានប្រសាសន៍ថាប្រទេសក្នុងតំបន់អាស៊ានដូចជាប្រទេសថៃជាដើមនោះការបញ្ជូនពលករទៅធ្វើការនៅក្រៅប្រទេសភាគច្រើនជាប្រភេទកម្មករជំនាញមិនមែនភាគច្រើនជាប្រភេទកម្មករប្រាយកម្លាំងឬជាពលករបម្រើការងារតាមផ្ទះដោយកម្ពុជានោះទេ លោកថាការចំណាក់ស្រុកទៅធ្វើការងារនៅក្រៅប្រទេសក៏មានចំណុចវិជ្ជមានដែរដូចជាទទួលប្រាក់កម្រៃខ្ពស់និងមានប្រាក់ចំណូលផ្គត់ផ្គង់គ្រួសារ ខ្វះចំណេះដឹងកង្វះការងារឬមានប្រាក់កម្រៃទាបព្រមទាំងបញ្ហាតម្លៃកសិផលថោកស្រុកគេមកលបមកវាមិនសូវមានទេ ការលំបាករបស់គាត់តែគាត់ធ្វើខាតគាត់មិនធ្វើទៀតទេគាត់សុខចិត្ត លោកកាត់ថាដើម្បីកាត់បន្ថយការចំណាក់ស្រុកទៅក្រៅប្រទេសរាជរដ្ឋាភិបាលគប្បីដោះស្រាយវិបត្តិដីធ្លីជូនពលរដ្ឋដែលមានចំនួនបង្កើតការងារក្នុងស្រុកឲ្យបានច្រើននិងមានប្រាក់ខែសមរម្យព្រមទាំងរកទីផ្សារលោកកសិផលកសិកម្មឬកសិករជាដើមខ្ញុំបាទវ៉ែនសុមិតអាស៊ីសេរីពីរដ្ឋធានី Washington បាទព្រោះនេះជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំម៉ាទីនសាការីយ៉ាសូមជូនព័ត៌មានបញ្ចប់ មន្ត្រីសង្គមស៊ីវិលឲ្យដឹងនៅថ្ងៃទី 10 មិនិនាថាមកទល់ពេលនេះ No matter how high the pulp Thompson Bunker time and slap no both a man like day, the Santa and Yat Home and Anna Eyes and Cum Civil and Montreal Gas, Habre, Kit, Jolted Alti, Tang Lake, Luna, Compete, no Cacrike, Pantai Pocket, Kintai and Hyde Nakom, Bin Porot, Pinet, or Boton, Number by Net, Raymond Tap Clone, Cry Hat Gas, Market, Crap Hang Sal, Porot, General Net, and Cacrike, Carpet, Nighty, Brambay Minia, Porot, and Brambay Net, Little Laka, Ponsa, Sojam Line, a Nighty up Miniani. Montreal and Cum Civil, Anta, and Yat Home, no one thought of. ประเทศប្រជាពលរដ្ឋនឹងតាមដានប្រជាពលរដ្ឋនៅសង្គមស៊ីវិលនៅពេលចុះទៅតំបន់នោះសង្គមស៊ីវិលដល់បានបញ្ជាក់ថាពលរដ្ឋមានការភ័យខ្លាចអ្នកខ្លះបានចាក់ចែងពីតំបន់ចំនួនជាបណ្ដាបណ្ដា សង្គមស៊ីវិលលើកឡើងថាបើសិនជាតំបន់ចំនួនគ្មានរឿងអាតកំបាំងអ្វីទេសមាជិកគួរតែបើកចំហឲ្យពលរដ្ឋចេញចូលនិងក្រុមសង្គមស៊ីវិលចូលទៅស៊ើបអង្កេតនៅតំបន់ចំនួននោះ ទន្ទឹមនឹងនេះប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនបានចុះផ្សាយនៅថ្ងៃទី 10 មីនានេះថា បានសួរចម្លើយនៅសន្តិភាពដោយមានការដែលមានទាហាននៅអមក្បែរនោះដែរ បាទលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល 1 ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរយើងនៅពេលនេះចប់តែប៉ុណ្ណេះ